សម្តេចនាយកហ៊ុនសែនផ្ដល់ថវិកាសប្បុរសជនចូលរួមឧបត្ថម្ភការប្រកួតបាល់ទាត់ទៅផ្ដល់ឲ្យគ្រួសារសពយុវជនពលីសរុបចំនួន200,000 ដុល្លារសម្តេចនាយកហ៊ុនសែនប្រធានព្រឹទ្ធសភាបានសម្រេចផ្ដល់ថវិកាដែលសប្បុរសជនបានចូលរួមជួយឧបត្ថម្ភដល់ការប្រកួតកីឡាបាល់ទាត់ផ្ដល់ដល់គ្រួសារសពយុវជនពលីសរុប200,000 ដុល្លារសហរដ្ឋអាមេរិកពលគឺនៅក្នុង20គ្រួសារដែលមួយគ្រួសារមួយគ្រួសារទទួលបាន10,000 ដុល្លារសម្តេចនាយកហ៊ុនសែនបានសរសេរនៅលើបណ្ដាញសង្គមយ៉ាងដូចនេះថាដំបូងខ្ញុំសូមអរគុណចំពោះសប្បុរសជនដែលបានចូលរួមជួយឧបត្ថម្ភដល់ការប្រកួតកីឡាបាល់ទាត់ដើម្បីសប្បុរសធម៌ដែលបានមកដល់នឹងពេលនេះបានចូលរួមតាមរយៈខ្ញុំមានជាង 4.8 លានដុល្លារសម្តេចនាយកហ៊ុនសែនបានលើកឡើងបន្តទៀតថាដើម្បីជួយដល់កន្លែងដែលជួបការលំបាកដែលនោះខ្ញុំសូមដកថវិកាចំនួន1,000,000 ដុល្លារដើម្បីបែងចែកទៅ1មន្ទីរពេទ្យកូម៉ាអង្គរខេត្តសៀមរាបចំនួន500,000 ដុល្លារ2មជ្ឈមណ្ឌលព្យាបាលកូម៉ាបេះដូងជប៉ុនខេត្តកំពង់ស្ពឺ300,000 ដុល្លារ3គ្រួសារយុវជនពលីករណីផ្ទុះគ្រាប់នៅយុទ្ធភូមិភាគទី3ចំនួន20គ្រួសារក្នុងមួយគ្រួសារ10,000 ដុល្លារសរុប200,000 ដុល្លារអត្ថបទការក្រៅពី1,000,000 ដុល្លារនេះនឹងប្រគល់ជូនមន្ទីរពេទ្យគន្ធបុប្ផាទាំងអស់ចាសសូមរំលឹកផងដែរថាសម្តេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានសម្ដែងក្តីរន្ធត់ក្រក្ដួលឥតឧបមាដែលបានទទួលដំណឹងអំពីឧបទ្ទវហេតុផ្ទុះគ្រាប់នៅយុទ្ធភូមិភាគទី3ក្នុងខេត្តកំពង់ស្ពឺកាលពីរសៀលថ្ងៃទី27ខែមេសាឆ្នាំ2024ដែលបានបង្កឲ្យយុធិនចំនួន20នាក់បានពលីជីវិតនិងយុធិនមួយចំនួនទៀតបានរងរបួសយោងទៅតាមបណ្ដាញសង្គមរបស់សម្ដេចនាយករដ្ឋមន្ត្រីនៅរាត្រីថ្ងៃទី27បានលើកឡើងថាក្នុងនាមរាជរដ្ឋាភិបាលនិងក្នុងនាមខ្លួនខ្ញុំផ្ទាល់ខ្ញុំសូមចូលរួមរំលែកមរណទុក្ខយ៉ាងក្រៀមក្រំបំផុតចំពោះក្រុមគ្រួសារយុធិនពលីនិងសម្ដែងនៅសមានទុក្ខសោកស្ដាយចំពោះអ្នករងរបួសក្នុងឧបទ្ទវហេតុដ៏សោកសង្រេងនេះសម្ដេចធិបតីក៏បានផ្ដល់ការណែនាំដល់ឯកឧត្តមនាយឧត្តមសេនីយ៍ទាសេហាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិនិងឯកឧត្តមនាយឧត្តមសេនីយ៍វង្សពិសែនអគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរភូមិន្ទដើម្បីចាត់ចែងជាបន្ទាន់រៀបចំពិធីបុណ្យសពជូនយុធិនដែលបានពលីក្នុងឧបទ្ទវហេតុនេះឲ្យបានសមរម្យស័ក្តិសមនឹងពលីកម្មរបស់ពួកគាត់ចំពោះជាតិនិងមាតុភូមិសម្ដេចធិបតីក៏បានចាត់ចែងឲ្យឯកឧត្តមនាយឧត្តមសេនីយ៍ទាសេហានឹងធ្វើជាតំណាងរបស់ខ្ញុំដើម្បីចូលរួមគោរពវិញ្ញាណខន្ធរាជរដ្ឋាភិបាលនឹងទទួលរាប់រងទាំងស្រុងលើការចំណាយរៀបចំពិធីបុណ្យសពនេះសម្ដេចធិបតីហ៊ុនម៉ាណែតបានផ្ដល់ការឧបត្ថម្ភថវិកាជូនក្រុមគ្រួសារយុធិនពលីចំនួន20,000 ដុល្លារអាមេរិកក្នុងមួយគ្រួសារសពហើយចំពោះយុធិនដែលរងរបួសក្នុងឧបទ្ទវហេតុនេះក្នុងម្នាក់ៗចំនួន20,000,000 រៀលសូមឧទ្ទិសបួងសួងឲ្យដួងវិញ្ញាណខន្ធរបស់យុធិនពលីបានចាប់បដិសន្ធិក្នុងសុគតិភពកុំបីឃ្លៀងឃ្លាតឡើយនិងក៏សូមជូនពរយុធិននិងជនរងគ្រោះទាំងអស់ឆាប់បានជាសះស្បើយ